អ្នកខ្លាំងប្រចាំប្រវត្តិសាស្ត្រយកញញួរវាយបដិមាព្រះអង្គដង្កើបុរសម្នាក់មិនដឹងជាលប់ខួរអីស្រាប់តែយកញញួរទៅវាយបដិមាព្រះអង្គដង្កើបណ្ដាឲ្យបែកបាក់បង្កឲ្យមានការភ្ញាក់ផ្អើលដល់កម្លាំងសមត្ថកិច្ចធ្វើការខាត់ខ្លួនកាលពីវេលាម៉ោង 2:37នាទីរសៀលនៅថ្ងៃទី 25 ខែវិច្ឆិកាឆ្នាំ 2020សស្ថិតនៅចំណុចផ្លូវព្រះស៊ីសុវត្ថិភូមិ 1 សង្កាត់ជ័យជំនះខណ្ឌដូនពេញជនដៃដោះដែលបានយកញញួរវាយបំ
ល់ខាងលើបានឈរនៅខាងក្រៅបង្អួចដោយលើកដៃសំពះបន្ទាប់មកបានចូលមកតាមបង្អួចខាងត្បូងដៃកាន់ញញួរដងឈើហើយធ្វើសកម្មភាពវាយទៅលើរូបសំណាកព្រះអង្គដង្កើបណ្ដាឲ្យខូចខាតព្រះស្រាមព្រះហោះខាងស្ដាំមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលប៉ូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ហើយពេលនោះបូរ៉ាឈ្មោះហាសឿនភេប្រុសជាអ្នកបម្រើការងារនៅទីនោះបានប្រទះឃើញក៏បានស្រែកឆោឡោឡើងស្របពេលនោះកម្លាំងសមត្ថកិច្ចប៉ូលីសជំនះប្រចាំការកោដៅនៅទីនោះបានមកដល់កន្លែងកាត់ហេតុហើយធ្វើការអន្តរាគមន៍ឃាត់ខ្លួនជនសង្ស័យនិងដកហូតញញួរដងឈើមួយនាំទៅប៉ូលីសនគរបាលជ័យជំនះដើម្បីធ្វើការសាកសួរនិងចាត់ការតាមផ្លូវច្បាប់